ជម្រាបសួរបងប្អូនអង្គគូមីងទាំងអស់គ្នាដែលនៅតាមខេត្តណាចាថ្ងៃនេះក្រុមហ៊ុនខា Power ធ្វើការបើកទូរថយន្តចំនួន18គ្រឿងចានិយាយពីមហាអស្ចារ្យមហាឡានស្អាតតែម្ដងណាបងប្អូនបើបងប្អូនណាដែលចង់បានរថយន្តគៀមុននឹងហើយកុំភ្លេចធ្វើការតំណែងមកចាអញ្ជើញមកដល់ក្រុមហ៊ុនយើងក៏បានដែរដែលមាននៅទីតាំងនៅរង្វង់មួចាំចាំប្រជាលេខ4បងប្អូនចាញ់ទីរង្វង់មួចាំចាំមក1គីឡូនេះនៅខាងស្ដាំដៃណាបងប្អូនណានៅខាងឆ្វេងដៃក៏មានស្ដាំដៃក៏មានចាឥឡូវនេះយើងធ្វើការបង្ហាញរថយន្តគៀមុននេះតែយើងទៅនឹងពលាក់ចាតែយើងទៅនឹងតម្លាក់ថ្មីថ្មីក្តៅក្តៅហុយហុយតែម្ដងមើលផ្ទាល់នៅខែស្ងួតតែម្ដងណាបងប្អូនចាឥឡូវអញ្ជើញមើលទាំងអស់គ្នាតើតាមានរថយន្តណាខ្លះដែលត្រូវចិត្តបងប្អូនហើយបងប្អូនអញ្ជើញមកណាចាអូខេអញ្ជើញទៅមើលទាំងអស់គ្នាណាចាបាទតើបងប្អូនទាំងអស់គ្នាដែលចង់បានណាចាបងប្អូនដែលចង់បានឆ្នាំណាក៏ដោយពណ៌អីក៏ដោយបងប្អូនអាចអញ្ជើញមកបានណាចាឥឡូវនេះយើងមើលទិដ្ឋភាពជាក់ស្ដែងតែម្ដងណាចាអូហូមិនធម្មតាទេណាបងប្អូនចាគ្រប់ឆ្នាំគ្រប់ពណ៌តែម្ដងភាគច្រើនថ្ងៃនេះគឺពណ៌សចានិយាយពីថាងកប់សេរីណាចាតោះចំនួន18គ្រឿងមិនលេងទេចាមែនតែនណាចាយើងធ្វើការបើកទូរថយន្តនៅផែស្ងួននៅភ្នំពេញយើងនេះចាហើយយើងដាក់តាមរថយន្តទៅតែម្ដងណាចាវាមានលើវាមានក្រោមចឹងតែម្ដងណាបងប្អូនហ្នឹងហើយបងប្អូនទាំងអស់គ្នាណាដែលសម្រាប់ចិត្តទិញឡានទិញរថយន្តពីក្រុមហ៊ុន Car Power គឺមិនខុសបំណងទេយើងមានធានាជាច្រើនមានសេវាកម្មល្អល្អជាច្រើនសម្រាប់ជូនបងប្អូនណាហ្នឹងហើយបងប្អូននៅខេត្តណាក្រុងណាក៏បានដែរចង់បងរំលោះសុទ្ធក៏បានវាយដូរក៏បានទិញដាច់ក៏បានចាលក់វិញក៏បានចានេះគឺជាទេសភាពណែទេសភាពចាគឺជាទីតាំងផែស្ងួតតែម្ដងចាកុងតឺន័រពិតពិតតែម្ដងណាបងប្អូនអូខេចាយើងតម្លាក់ពីកូរ៉េផ្ទាល់ក្រុមហ៊ុន Car Power គឺជាក្រុមហ៊ុននាំឡានចូលពីប្រទេសកូរ៉េផ្ទាល់ផ្ទាល់ចានាំចូលរថយន្តស្អាតស្អាតជូនបងប្អូនណាចាអូខេបងប្អូនអង្គពូមីងណាដែលចង់បានអាចតាក់ទងមកបានណាចាយើងមានលេខទូរស័ព្ទ3ប្រព័ន្ធយើងនឹងប្រសេនៅក្នុងខាប់សិនជូនបងប្អូនណាចាអូខេជម្រាបលាបាយបាយសួរជួយแชร์ម្នាក់មួយផងណាបងប្អូនជួយแชร์ម្នាក់មួយផងអរគុណច្រើនជម្រាបលាហេងហេងណាចា